ូអីជោគជ័យមេរាបាទអរគុណតសบายហើយតែបើឲ្យជាមកវាអត់ទាន់ជាដាច់ទេបាទតែខាន់បានគឺសบายច្រើនហើយបាទហើយសុខភាពផងប្រញាប់លក់មួយឈីនេះដល់បាទប្រឡាប់អាប្រញាប់ហើយជាប្រឡាប់ពីរដងបាទប្រញាប់លក់មួយឈីបានហើយបាទខ្ញុំមានខាត់សម្រាប់ឲ្យបងប្អូនណានៅសល់រូងឯចេះជួយទម្លាក់មកទម្លាក់ទៅបញ្ចុះរូងអញហ៎អូជាប់រូងចាយយូរតើអត់បានទេបាទព្រោះរូងផ្ដាច់មុខបាទផ្ដាច់មុខមួយជីវិតឈប់អើអរគុណច្រើនអ្នកភ្លេងអត់ទេមិនខាត់ចម្រើនបា